បាទគោរពជំរាបសួរពុកម៉ែបងប្អូននៅក្នុង YouTube ទាំងអស់គ្នាបាទបងប្អូនថ្ងៃនេះដែរគឺបងប្អូនចេញនៅតម្រុយឆ្នោតខ្មែរសម្រាប់ទៅដល់បងប្អូនដែលគាត់ចង់យកទៅលេងឆ្នោតតម្រុយឆ្នោតខ្មែរណាបងប្អូនណាបាទចឹងទេបងប្អូនថ្ងៃនេះគឺបងប្អូនចេញនៅតម្រុយឆ្នោតខ្មែរនិងប្រាប់ពីលទ្ធផលឆ្នោតខ្មែរកាលពីម្សិលមិញតើវាមានចេញអ្វីខ្លះណាបងប្អូនបាទចឹងទេបងប្អូនអាចតាមដានទស្សនានៅវីដេអូបងប្អូនបន្តិចទៅណាបងប្អូនណាបាទហើយកុំភ្លេចជួយចុច Subscribe ឲ្យបងប្អូនម្នាក់មួយផងបាទហើយនឹងរូបកណ្ដឹងណាបងប្អូនណាបើរូបកណ្ដឹងផងបាទហើយបើសិនជាគាំទ្រនៅ Channel បងប្អូនបាទសូមជួយចុច Like ឲ្យបងប្អូនម្នាក់មួយផងដែរបាទបងប្អូនធ្វើតម្រុយឆ្នោតខ្មែរនេះគឺដើម្បីដោយសារឆ្នោតវៀតណាមគាត់គេសម្រាប់រយៈពេលណាមួយរយៈពេលចឹងទេគឺបងប្អូនធ្វើនេះធ្វើដើម្បីតម្រុយឆ្នោតខ្មែរឲ្យបងប្អូនគាត់បានយកទៅលេងទេណាបើសិនតែមានការខុសឆ្គងកន្លែងណាខុសកន្លែងណាសូមបងប្អូនអធិស្ឋានផងព្រោះថាការធ្វើតម្រុយវាមិនអាចនឹងត្រូវបានរហូតទេណាបងប្អូនណាតែមានត្រូវមានខុសណាបងប្អូនបាទចឹងទេអធិស្ឋានផងបាទបងប្អូនបាទចឹងទេបងប្អូនអាចទៅតាមដាននៅលទ្ធផលឆ្នោតខ្មែរកាលពីម្សិលមិញជាមួយបងប្អូនបន្តិចណាបងប្អូនណាបាទចឹងទេបងប្អូនអាចទៅតាមដានជាមួយគ្នាបាទបងប្អូននេះជាលទ្ធផលឆ្នោតខ្មែរណាបងប្អូនណាបាទបងប្អូនប្រាប់ពីម៉ោងដែលឆ្នោតខ្មែរចេញបាទមួយវេនណាបងប្អូនណាចឹងទេបងប្អូនអាចតាមដានបន្តិចណាបងប្អូនណាបាទតាមដានជាមួយបងប្អូនបន្តិចបាទបងប្អូនសម្រាប់ម៉ោង 10:35 នាទីឆ្នោតខ្មែរណាបងប្អូនណាសម្រាប់ប៉ុស A លេខ2ខ្ទង់គឺចេញ44ណាបងប្អូនគឺចេញ44នេះណាបងប្អូនណា44នេះបាទ44សម្រាប់លេខ3ខ្ទង់គឺចេញ659បាទហើយសម្រាប់ប៉ុស B ចេញ0វ៉ែនតាលេខ2ខ្ទង់ណាបងប្អូនបាទសម្រាប់លេខ3ខ្ទង់គឺចេញ625បាទហើយសម្រាប់ប៉ុសC គឺចេញ79បាទលេខ2ខ្ទង់លេខ3ខ្ទង់គឺចេញ239បាទ239ណាបងប្អូនណាបាទចឹងទេបងប្អូនណាដែលគាត់ដែលថាយកទៅលេងគឺបានណាគាត់ដែលយកទៅលេងកាលពីម្សិលមិញហ្នឹងតែក៏អត់តាន់ដឹងពីលទ្ធផលឆ្នោតក៏អាចមើលតាមវីដេអូបងប្អូននេះបានបាទសម្រាប់ប៉ុស D ណាបងប្អូនណាប៉ុស D លេខ2ខ្ទង់ចេញ44បាទហើយសម្រាប់លេខ3ខ្ទង់គឺចេញ846បាទហើយសម្រាប់ម៉ោងបាទម៉ោង1:30ម៉ោង1បាទម៉ោង1:00បាទលទ្ធផលប៉ុស A លេខ2ខ្ទង់ចេញ72លេខ3ខ្ទង់ចេញ308លេខប៉ុស B លេខ2ខ្ទង់ចេញ06ណាបងប្អូនគឺម្សិលមិញគឺបងប្អូនឲ្យ06ម្សិលមួយថ្ងៃម្សិលមិញណាបងប្អូនណាបាទលេខ3ខ្ទង់គឺចេញ628ណាបងប្អូន628បាទសម្រាប់លេខប៉ុស C គឺចេញលេខ2ខ្ទង់គឺចេញ23លេខ3ខ្ទង់ចេញ451បាទហើយសម្រាប់លេខប៉ុស D គឺចេញ20គត់លេខ2ខ្ទង់លេខ3ខ្ទង់ចេញ160ណាបងប្អូនណា160បាទហើយសម្រាប់ម៉ោងបាទបងប្អូនសម្រាប់ម៉ោង 3:45 នាទីបាទប៉ុស A គឺលេខ2ខ្ទង់ចេញ84លេខ3ខ្ទង់ចេញ981បាទហើយសម្រាប់ប៉ុស B គឺចេញ85លេខ2ខ្ទង់ណាបងប្អូនសម្រាប់លេខ3ខ្ទង់ចេញ366បាទហើយសម្រាប់ប៉ុស C គឺចេញ84លេខ2ខ្ទង់សម្រាប់លេខ3ខ្ទង់ចេញ873បាទហើយសម្រាប់លេខប៉ុស C លេខ2ខ្ទង់ចេញ82បាទហើយលេខ3ខ្ទង់ចេញ241ណាបាទម៉ោង 3:45 នាទីនេះគឺចេញលេខ2ខ្ទង់ចេញ8ទាំងអស់ណាបងប្អូនចេញ8ទាំងអស់បាទហើយសម្រាប់ម៉ោងបាទម៉ោង6:00ម៉ោងហ្នឹងហើយម៉ោង6:00គឺលេខ2ខ្ទង់ប៉ុស A ចេញ79លេខ3ខ្ទង់ចេញ593បាទហើយប៉ុស B គឺចេញ9គត់លេខ2ខ្ទង់លេខ3ខ្ទង់ចេញ704បាទហើយសម្រាប់លេខប៉ុស C លេខ2ខ្ទង់ចេញ24បាទហើយលេខ3ខ្ទង់ចេញ710បាទ
ហើយប៉ោះដេគឺលេខ2ខ្ទង់ចេញ59លេខ3ខ្ទង់ចេញ665ណាបងប្អូនបាទហើយសម្រាប់ម៉ោង7:45នាទីបាទលេខ2ខ្ទង់ចេញ21ប៉ោះ A បាទលេខ3ខ្ទង់ចេញ523បាទហើយប៉ោះ B គឺចេញ09លេខ3ខ្ទង់លេខ237បាទហើយសម្រាប់ប៉ោះ C លេខ2ខ្ទង់ចេញ76លេខ3ខ្ទង់ចេញ394បាទហើយសម្រាប់ប៉ោះ D គឺចេញ38បាទហើយលេខ3ខ្ទង់ចេញ276ណាបងប្អូនណានេះជាលទ្ធផលបាទលទ្ធផលតាមវេនដែលបងប្អូនប្រាប់ដែលចេញតាមម៉ោងណាបងប្អូនណាអញ្ចឹងទេឆ្នោតខ្មែរគឺវាមាន5វេនណាបងប្អូនណាបាទអញ្ចឹងទេក្នុងមួយវេនហ្នឹងចេញ2ម៉ោងទៅ3ម៉ោងណាបងប្អូន2ម៉ោងទៅ3ម៉ោងបាទ3ម៉ោងថាយើង3ម៉ោងចេញម្ដង3ម៉ោងចេញម្ដងណាបងប្អូនណាបាទអញ្ចឹងទេនេះជាលទ្ធផលដែលបងប្អូនប្រាប់បញ្ជាក់ទៅដល់បងប្អូនដែលគាត់អត់ទាន់បានដឹងនៅលទ្ធផលឆ្នោតខ្មែរកាលពីម្សិលមិញគាត់អាចមើលនៅ YouTube របស់បងប្អូនបានបាទអញ្ចឹងទេនេះជាលទ្ធផលកាលពីម្សិលមិញអញ្ចឹងបងប្អូនអាចទៅតាមដាននៅវីដេអូដែលបងប្អូនធ្វើតម្រុយថ្ងៃទី4ទាំងអស់គ្នាបាទអញ្ចឹងទេបងប្អូនអាចតាមដានទាំងអស់គ្នាបាទបងប្អូនសម្រាប់តម្រុយឆ្នោតខ្មែរបាទបងប្អូនធ្វើនៅថ្ងៃនេះគឺមានឲ្យ3វេនណាបងប្អូនណាបាទម៉ោង 10:35 នាទីម៉ោង1និងម៉ោង3បាទអញ្ចឹងទេបងប្អូនណាដែលគាត់ចង់តាក់ទងនៅតម្រុយឆ្នោតខ្មែរក៏អាចតាក់ទងមកបងប្អូនបានណាបាទគឺបងប្អូនឲ្យចម្រាញ់លេខល្អយកទៅលេងព្រោះថាលេខដែលបងប្អូនដាក់ទៅគឺភាគរយល្អណាគឺលេខដែលនិយាយទៅគឺ VIP ណាបងប្អូនដាក់លេខ VIP ឲ្យហើយសម្រាប់ដល់បងប្អូនគាត់ចង់លេងហ្នឹងគឺត្រូវតម្រូវបងសេវាបាទបងសេវាណាបាទអញ្ចឹងទេបងប្អូនអាចទំនាក់ទំនងបានណាបាទអញ្ចឹងទេបងប្អូនប្រាប់បន្តិចបាទលេខតម្រុយឆ្នោតខ្មែរថ្ងៃនេះគឺបងប្អូនឲ្យបាទរយៈឲ្យ6គ្រាប់ណាលេខ2ខ្ទង់គឺ6គ្រាប់បាទអញ្ចឹងទេបងប្អូនអាចតាមដាននៅវីដេអូជាមួយបងប្អូនហ្នឹងឲ្យបានដល់ចប់ផងណាបងប្អូនបាទអញ្ចឹងទេលេខ2ខ្ទង់គឺមាន15 24 47 42 8គត់និង07ណាបងប្អូនណា07បាទហើយសម្រាប់លេខពិសេសគឺមាន3គ្រាប់ណាមាន15 42និង24ណាបងប្អូនណាលេខ24បាទសម្រាប់បងប្អូនដែលគាត់យកទៅលេងគុណគឺសូមយក42យកទៅគុណផងណាបងប្អូនព្រោះថាបងប្អូនដាក់មាន24ផងមាន42ផងណាបាទអញ្ចឹងទេបងប្អូនកុំភ្លេចយកទៅដាក់ផងណាបើសិនជាយកលេខហ្នឹងទៅលេងណាបាទហើយដូចបងប្អូនប្រាប់អញ្ចឹងគឺបងប្អូនឲ្យ3វេនណា3វេនបាទអញ្ចឹងទេបងប្អូនអាចយកបើសិនតែគាត់អ្នកមើលតាម YouTube គាត់អាចយកទៅគុណប៉ុសអាហ្នឹងជារឿងរបស់គាត់ទេណាបាទហើយសម្រាប់លេខអូខ្ទង់ថ្ងៃនេះគឺមានអូខ្ទង់10ណាបងប្អូនណាអូខ្ទង់10អូខ្ទង់40បាទភាគរយល្អថ្ងៃនេះគឺខ្ទង់10និងខ្ទង់40បាទហើយសម្រាប់លេខ3ខ្ទង់ណាបងប្អូនណាសម្រាប់លេខ3ខ្ទង់គឺមាន427បាទអានេះជាលេខត្រង់ណាបងប្អូនណា427នេះគឺជាលេខត្រង់ហើយសម្រាប់លេខអូគឺមាន420បាទ420មានន័យអានេះបងប្អូនដាក់នេះគឺមានន័យថា420ហ្នឹងគឺចង់ឲ្យបងប្អូនយកទៅអូខ្ទង់ណា420ហ្នឹងគឺមានន័យថា420ដែលគាត់យកទៅលេងហ្នឹងគឺឧទាហរណ៍ថា400តម្រុយឆ្នោតបាទលទ្ធផលឆ្នោតចេញ427ឬក៏425 422អីចឹងណាបងប្អូនបាទអញ្ចឹងទេបងប្អូនអាចយកទៅអូស420អូសហ្នឹងឲ្យតែចេញ427 28 29អីក៏ដោយឲ្យតែ420បាទ20ជាងគឺត្រូវហើយណាបងប្អូនគឺបងប្អូនបញ្ជាក់កន្លែងហ្នឹងណាអញ្ចឹងទេអាការអូសឲ្យបងប្អូនអូសនេះគឺមានតែប៉ុណ្្នឹងឯងបាទហើយសម្រាប់មួយក្របទៀតគឺ562បាទ562បាទហើយលេខអូសហ្នឹងគឺ560អូសណាបងប្អូនណា560អូសបាទអញ្ចឹងទេបងប្អូនអាចយកទៅអូសកូនប៉ោះបានតែបើសិនជាអ្នកដែលគាត់បង់សេវាគឺបងប្អូនបញ្ជាក់ប៉ោះឲ្យលេខណាលេខក្រប
បាទហើយដោយបងអូននិយាយខាងលើអញ្ចឹងណាអាចតាក់ទងមកតាមរយៈលេខទូរស័ព្ទពីខ្សែនេះដែលបងប្អូនណាដែលគាត់ចង់ដឹងពីព័ត៌មាននៅតម្រុយឆ្នោតដែលបងអូនធ្វើបាទសម្រាប់ឆ្នោតខ្មែរអញ្ចឹងទេបងប្អូនការធ្វើតម្រុយរបស់បងអូនថ្ងៃនេះបាទមានតែប៉ុណ្្នឹងឯងបើសិនមានការខុសឆ្គងកន្លែងណាសូមបងប្អូនអធិស្ឋានផងព្រោះថាការធ្វើតម្រុយវាតែងតែមានខុសមានត្រូវណាបងប្អូនណាបាទវាមិនអាចបាន 100% ទាំងស្រុងទេប៉ុន្តែការធ្វើតម្រុយរបស់បងប្អូនគឺបងប្អូនចម្រាញ់លេខល្អយកឲ្យបងប្អូនយកទៅលេងណាបាទអញ្ចឹងទេបងប្អូនអាចមើលសារឡើងវិញបាទអញ្ចឹងទេបងប្អូនគឺបងប្អូនមានតែប៉ុណ្្នេះឯងបាទជូនពរឲ្យបងប្អូននៅថ្ងៃទី4នេះបាទហេងទាំងអស់គ្នាបាទអញ្ចឹងទេបងប្អូនសូមជម្រាបលាណា